អង្គុយចុះអង្គជំនុំនេះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្រាប់ការផ្ដាល់ឬការជន់ទៅជាក្រុមសង្កាត់ល្វែងដើម្បីបន្តការតាំងសំណួរនេះដល់ចំពោះសាក់សីMerci, Monsieur le Président. Monsieur le témoin, on s'était quitté juste avant la pause, alors que vous nous expliquiez que vous aviez rencontré certains hommes politiques, militaires, comme Heng Samrin, Heng Samrin, et j'aimerais savoir quelle a été votre place, quelle a été votre participation.លោកចូលរួមនៅសមរភូមិចូលរួមទៅក្នុងការបង្កើតនៃរណសេរហ្នឹងបានកម្រិតណាដែរនៅពេលនោះអរគុណចំពោះរូបខ្ញុំផ្ទាល់គឺចេញពីកម្ពុជាទៅគឺខ្ញុំទៅខាងលោកខាញ់នៅកន្លែងជំរំរបស់នគរបាលអបណមន្តបងនិយាយពីមន្តបងទៅចោះដើម្បីកុំនិយាយមកកណាត់អញ្ចឹងលោកចៅក្រមស្រាប់អត់បានមន្តបងខ្ញុំជិះយន្តហោះទៅចោះនៅទីក្រុងហូជីមិញបាទចេញពីនោះទៅបានវៀតណាមគេនាំទៅទៅប្រទេសនគរបាលនឹងឡុងខាញ់ទៅសម្រាប់នៅឡុងខាញ់នឹងអស់ប្រហែលជា2សប្តាហ៍បាទចេញពីឡុងខាញ់ទៅឡុងយ៉ាយទៀតបាទតែកន្លែងជំរុំកងតបបានចេញពីឡុងយ៉ាវមកទៀតអាហ្នឹងមកចាប់ដើមចូលមកកម្ពុជាហើយបាទចូលរួមមកប៉ុណ្ណឹងបាទអរគុណQuand vous êtes revenu au Cambodge, vous avez combattu les forces du Cambodge démocratique. Vous êtes revenu au Cambodge en quelle qualité? Vous étiez militaire, vous étiez civil, quel était votre rôle? Akon, nous sommes une réunion d'un homme qui a été en Cambodge.ខ្ញុំទទួលជាអនុប្រធាននគរបាលភូមិភាគទី7របស់វៀតណាមទទួល5ខេត្តកំពង់ចាមកំពង់ធំកញ្ចេះព្រៃវែងនិងស្វាយរៀងសម្រាប់ទទួលពួកជនកងតូចកងធំដែលគេចាប់បញ្ជូនយកមកឲ្យខ្ញុំដាក់នៅវត្តជ័យបាត់មាសខាងគុំសូងហ្នឹងបាទអរគុណAlors, pour que ce soit bien clair, vous êtes revenu au Cambodge à quelle date exactement? C'était avant le 7 janvier 1979 ou c'était après le 7 janvier 1979? Merci. Je suis venu à Cambodge en 1979. Je suis venu à Cambodge en 1979. Je suis venu à Cambodgeដើម្បីទទួលពួកឆ្លើយសឹកដែលយើងប្រមូលបានពីបាត់ដំបងពីសៀមរាបកំពង់ធំយកមកដាក់នៅកន្លែងហ្នឹងបាទមានចំនួន400នាក់កងតូចកងធំយកមកដាក់កន្លែងហ្នឹងយកមកដើម្បីធ្វើការអប់រំណែនាំពីគោលនយោបាយរបស់រណសិរ្សបាទអរគុណEt ces prisonniers, c'était des prisonniers de l'armée de la zone Est ou qui étaient des prisonniers d'autres zones? Qui étaient ces prisonniers dont vous deviez vous occuper? De quelle unité militaire dépendait-il? Akon, je suis un peu plus jeune, je suis un peu plus jeune.ចាប់ពីសៀមរាបកំពង់ធំបញ្ជូនមកនឹងទាំងអស់កងធំកងតូចរបស់ខ្មែរក្រមបាទបញ្ជូនមកអប់រំកន្លែងនេះកន្លែងយើងរៀបចំសាលាសម្រាប់អប់រំមនុស្សឲ្យល្អអរគុណ
Et en quoi consistait concrètement cette éducation? Quel était l'objectif de cette éducation? អរគុណការអប់រំគឺថាគោលបំណងរបស់យើងឲ្យប្រជាពលរដ្ឋធ្វើបានល្អត្រឹមត្រូវឲ្យស្គាល់អំពីការសម្លាប់របស់ពួកប៉ុលពតបាទយើងអប់រំឲ្យគាត់យល់បាទពីការសម្លាប់កុំឲ្យគាត់ច្រឡំផនហើយការអប់រំនេះយើងអប់រំទៅតាមគោលនយោបាយរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិបាទគោលការណ៍ដ៏មួយខនរបស់បីខយើងអប់រំប៉ុណ្ណឹងអរគុណ Et est-ce qu'il y avait au-dessus de vous quelqu'un qui supervisait la façon dont cette éducation était enseignée? Est-ce que vous étiez libre de décider quelle était l'éducation qui devait être donnée ou est-ce que vous aviez des instructions et qui vous donnait des instructions? Ou est-ce que vous aviez des instructions et qui vous donnait des instructions? អរគុណនៅពេលនោះគឺនៅវិលខ្ញុំអត់មានខ្មែរទេមានវៀតណាមបាទវៀតណាមប្រធានខ្ញុំអនុប្រធានប៉ុន្តែយើងអប់រំទៅតាមគោលនយោបាយរបស់អ្នកសេយើងផ្សព្វផ្សាយតាមបាទតែប៉ុណ្ណឹងអរគុណ Et est-ce qu'on peut dire qu'elle était aussi en accord avec la politique voulue par le Vietnam? កាលនោះចង់និយាយថាតលថាវៀតណាមវាសំស្របនឹងគោលនយោបាយរបស់វៀតណាមដែរបានអាចអប់រំបានឬក៏យ៉ាងណាអរគុណពេលនោះវៀតណាមក៏គេប្រកាសឲ្យខ្មែរថាអប់រំតាមគោលនយោបាយរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជា ពេលនោះខ្មែរយើងក៏មិនទាន់រៀបចំទេនៅឡើយទេចិត្តប្រមួនមិនទាន់រៀបចំទេគឺនៅទាំងអស់អញ្ចឹងមានវៀតណាមទេគេគ្រប់គ្រងយើងនោះហើយវៀតណាមគឺជាប្រធាននៃខ្ញុំជាអនុប្រធានអនុប្រធានមានតែខ្ញុំមួយហ្នឹងខ្មែរនោះនៅកន្លែងដែលយើងប្រមូលពីកងតូចកងធំយើងមកដាក់ក្នុងកន្លែងហ្នឹងអរគុណ Est-ce que vous pouvez nous donner une idée du nombre de personnes qui ont été soumises à ces éducations ou rééducations? Combien de soldats ont été concernés? អរគុណនៅពេលប្រមូលពីកងតូចកងធំបានមានចំនួន400នាក់ប៉ុន្តែក្នុងចំណោម400នាក់អត់មានផ្នែកទាហានទេអត់មានទេសិស្សផ្នែកស្វលទាំងអស់ដែលយើងប្រមូលបាននៅគ្រប់ខេត្តមកអត់មានខាងទាហានអត់មានទេបាទអរគុណ C'était des cadres ou c'était des simples personnes de base? អរគុណពេលដែលយើងប្រមូលមកវាជាកម្មាភិបាលកងតូចកងធំណាមិនជាប្រជាពលរដ្ឋទេគឺកម្មាភិបាលដឹកនាំក្នុងកងតូចកងធំរបស់របស់ផ្នែកក្រហមអរគុណ Est-ce que par la suite vos relations avec vos supérieurs se sont dégradées? មេខ្ញុំនឹងចិនណាមេខាងខ្មែរខាងវៀតណាមនឹងសូមលោកចៅក្រមបញ្ជាក់បន្តិចបាទ
avec vos supérieurs en général, est-ce que par la suite vous avez été arrêté et pourquoi? តែលោកមានត្រូវបានគេចាប់ខ្លួនទេកាលនោះជាមួយមេលោកអីជាដើមនឹងហើយបើគេចាប់ខ្លួនលោកនោះដោយមូលហេតុអ្វីដែរចំពោះខ្ញុំនៅជំរំខ្ញុំបានអប់រំកងតួយកងធំបាទប៉ុន្តែក្រោយមកហ្នឹងគឺឃើញតែមានការទំនាស់គ្នាទំនាស់គ្នារវាងឯខ្ញុំនិងវៀតណាមហ្នឹងមិនឯកភាពគ្នាខាងនយោបាយ អញ្ចឹងខ្ញុំក៏ទៅនៅមហាផ្ទៃដល់នៅមហាផ្ទៃហ្នឹងក៏មករៀបចំមហាផ្ទៃឲ្យខ្ញុំជាអ្នករៀបចំមុនគេទៀតនៅមហាផ្ទៃហ្នឹងតាំងពីសិនសុនសិនសុងសិនសែននេះនៅជាមួយគ្នាតហ្នឹងហើយខ្ញុំរៀបចំតាំងពីទេ 78 ហ្នឹងសម័យប៉ុលពតហ្នឹងបានគៀប្រមូលទៅនៅទៅពួរសាសនោះអ្នកស្វែងរៀងប្រមូលទៅនោះទៅអស់ទៅនៅលៀងអញ្ចឹងខ្ញុំក៏សុំវិញ្ញាការនៅមហាផ្ទៃហ្នឹងសុំសំនៀតហ្នឹងដើម្បីទៅរកមើលគ្រួសារដែលគេជំនឿទៅនោះទៅនោះមិនតាន់ដល់ផងមិនតាន់ដល់ក៏យកទៅហ៊ានទៅ 5 នាក់ទៀតអាត្រង់នឹងហើយតែធ្វើឲ្យខ្ញុំបាទជាប់គុកបាទតែចោតប្រកាន់អត់សំហេតុសំផលហ្នឹងជាប់គុកនឹងមួយឆ្នាំ8ខែខ្ញុំហ្នឹងនឹងឆ្នាំ8គាត់បាទជាប់គុកខ្ញុំ8គាត់អរគុណ Je suis désolé, il y a peut-être des problèmes de traduction parce que ce n'est pas très clair votre réponse. Est-ce que vous pouvez nous dire ce que vous êtes allé faire exactement à Pursat et quand êtes-vous allé à Pursat? Qu'était l'objectif de ce voyage à Pursat? Akon. ខ្ញុំ តៃនឹងក៏គេក្នុងឆ្នាំ 79 ប៉ុន្តែគោលបំណងតែមួយទេគ្មានគោលបំណងអីគឺទៅមើលគ្រួសារទៅរកគ្រួសារដែលជំនន់ប៉ុលពតជាលះទៅលៀងនោះតែនោះបាទគោលបំណងមានប៉ុណ្ណឹងទេប៉ុន្តែយើងតៃអញ្ចឹងបរទេសគេអាចចោតប្រកាន់ថាយើងនឹងប្រងរត់ទៅខាងក្រៅវិញចាគួរត្រឡប់ទៅអញ្ចឹងវិញហើយដល់មកសួរទៅសួរទៅ ไอ้สู้ខ្ញុំសួរលើកណាក៏សួរដែរគឺតែខ្ញុំមិនដែលរត់ទៅណាមករងមករកគ្រួសារតាបានតែហ្នឹងវាមានទំនាស់តាំងពីហ្នឹងទៅនោះដែលយើងមិនឯកភាពគ្នាឬគូនយោបាយរបស់គេហ្នឹងចឹងជាប់គុកមួយឆ្នាំ 8 ខែជាប់គុកហ្នឹង Donc, est-ce que je dois comprendre que si vous avez été emprisonné, c'est parce qu'on pensait que vous vouliez vous enfuir en dehors du Cambodge et qu'on n'avait plus confiance en vous. Et quand je dis « on », je ne sais pas, est-ce qu'il s'agit des Vietnamiens, est-ce qu'il s'agit d'autres personnes? Est-ce que vous êtes un peu plus clair? Je ne sais pas, est-ce qu'il s'agit des Vietnamiens, est-ce qu'il s'agit d'autres personnes? Je ne sais pas, est-ce qu'il s'agit d'autres personnes? Je ne sais pas, est-ce qu'il s'agit d'autres personnes? Je ne sais pas, est-ce qu'il s'agit d'autres personnes? ទៅពេលនោះមានតែវៀតណាមទេបាទថ្មែមិនស្ូវមានគេចោតខ្ញុំថាខ្ញុំនឹងប្រងរត់ទៅថៃហើយខ្ញុំវាមិនដឹងដែរស្គាល់ថៃបងនេះរឿងថៃខ្ញុំមិនដឹងស្គាល់ធ្វើយ៉ាងម៉េចហើយក៏វាទំនាក់ទំនងអីយ៉ាងម៉េចព្រំដែនក៏វាគ្មានដែរហើយដល់គេចោតខ្ញុំគេយកលេសនឹងមួយដើម្បីចាប់យើងដាក់គុកបាទលេសប៉ុណ្ណឹង ហើយធ្វើសវនាក៏អត់មានស្អីក៏មានគេគាត់ទៅសួរអញ្ចឹង 3-4 ខែគេមកសួរម្ដងវៀតណាមនេះ 3-4 ខែសួរម្ដងហើយខ្ញុំមិនដឹងឆ្លើយថាម៉េចតែប៉ុណ្ណឹងអរគុណ
Et cette prison était une prison qui était dirigée par des Cambodgiens, par des Vietnamiens, qui Vietnam. Est-ce que vous avez été jugé? Est-ce qu'il s'est passé? Je suis venu à la maison. Chẳng phải chạp đạp cục chạm chặt bằng buôn nâng bởi vì chiều phiếp bằng cục nâng dạp nè dạp mình tên nguyên bài hộp ấy sang ao bột cả hòm ấy ở hộp nó mà bên mà con chan chả cơ chuôn ca cả miền bắn chuôn ca cả ổn bắn ở phía nó anh nè cục cơm cư Việt Nam mà nè chọt bà căn này ăn nguyên bài ấy nguyên bột cả hòm mà con chán chắc là sao ở rì phân phân mà riêng đây ở hôm tên mẹ tôi khi nhóm nước sẽ đáy rồi bị sở mai mùi chụp sở mai mùi điện à quân Juste une dernière question sur ce sujet. Si j'ai bien compris, vous avez été libéré. Je voudrais passer une dernière série de questions très rapides. Est-ce que vous pouvez nous dire si, quand vous étiez dans la zone Est, pendant la période du Kampuchea démocratique, vous avez été le témoin de visites de dirigeants du centre venus dans la zone Est? Est-ce que vous avez vu, par exemple, les accusés ici venir visiter la zone Est? ដូចជាជនជាប់ចោតនៅក្នុងសាលសាមនាការយើងនេះជាដើមនោះលោកមានឃើញពួកគាត់ចុះទៅធ្វើទស្សនកិច្ចទេអរគុណចំពោះរូបខ្ញុំផ្ទាល់អត់បានឃើញទេបាទអត់បានឃើញតែមិនស្គាល់ក៏មិនបានឃើញទេបាទអរគុណ En tant que cadre dans la zone Est, est-ce que vous avez reçu des instructions ou est-ce que vous avez été le témoin de la mise en œuvre de politiques qui concernaient spécifiquement les anciens soldats du régime de Lonol? ចំពោះខ្ញុំគឺគោលនយោបាយអត់មានពួកខ្ញុំខាងផ្នែកសុខាភិបាលនៃពេទ្យបាទអញ្ចឹងវាអត់មានជាប់ឥទ្ធិពលនយោបាយទិហេនលន់នល់ទៅអីអត់មានទេបាទពួកពេទ្យសម្រាប់ជួយសង្គ្រោះមនុស្សបាទអរគុណសម័យនោះ Et est-ce que vous avez été le témoin de disparition de personnes qui étaient appelées à des séances d'éducation? Est-ce que c'est des choses qui se produisaient? ก็น่ะดังถ้าบาดคลวนเพิ่นน่ะบาดไปหน้าตนาก็ยังอดดังได้บ่าก็น่ะดังถ้าบาดเพิ่นมันบาดไปเจาะละหอหน้าก็เพิ่นอดดังได้ก็น่ะปานนั้นหลายดังถ้าที่ให้แต่เรียนเพิ่นอดดังที่ไตหน้าบ่าเพิ่นดังกูกาเกมนั้นยังไม่อดดังเพิ่นน่ะดังบาดไปอังเพียบหลายขอบคุณ Quand vous étiez dans la zone Est, est-ce que vous savez s'il y avait des, parmi la population de la zone Est, s'il y avait des Vietnamiens qui étaient présents? Est-ce que vous savez s'il y a eu une politique
ដែលមានដឹងដែរឬទេថាតើមានការអនុវត្តគោលនយោបាយប្រឆាំងចំពោះប្រជាជនវៀតណាមនៅភូមិភាគបូព៌ាដែរឬទេក្នុងរបបកម្ពុជាប្រជាធិបតេយ្យអរគុណក្នុងនៅរបបប្រជាធិបតេយ្យគឺថាប្រជាជនវៀតណាមអត់មានទេបាទអត់មានមកបាទអរគុណ Il n'y avait pas ou il n'y avait plus. Lok chan yi tha leng mien Vietnam tiet hai rư ko ot mien Vietnam. Pourquoi il n'y avait pas de Vietnamien? Chang khnyom su lok tha hait avai ban chi mon mien prachachon Vietnam nou ti nu. Puok kwat nang chanh teu Vietnam vinh bat o hai rư ko yang maich. Akon. Nou knong robob Kampuchea prachathipatay nou ot mien Vietnam mo. Ot mien. បាទមានតែខ្មែរវៀតណាមអត់មានទេអានឹងគេចេញទៅអស់យ៉ាងម៉េចយ៉ាងម៉េចក៏ខ្ញុំមិនដែរឃើញដែរគាត់និយាយមើលទៅវាអត់មានអត់មានវៀតណាម Bien dernière question elle concerne la population Cham. Est-ce que vous avez reçu des instructions ou est-ce que vous avez été le témoin d'une politique particulière à l'égard de la population Cham? Je ne sais pas si vous avez été le témoin d'une politique particulière à l'égard de la population Cham. ចំពោះប្រជាជនចាមទៀតអត់បានកុកគេមិនដាច់ផ្សព្វផ្សាយដែរពួកខ្ញុំផ្នែកសុខាភិបាលអញ្ចឹងនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យគឺមិនដែលឲ្យប៉ែដឹងទេរឿងអីដែរបាទពេលយើងអត់ដឹងហើយខ្ញុំតែមិនដឹងខ្ញុំឆ្លើយថាមិនដឹងអរគុណ Bien, monsieur le témoin, je vous remercie pour toutes vos réponses. Je n'ai pas de questions pour vous. Merci. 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 ខ្ញុំ បាទ មក សេង លៀង ជា សហ ប្រធាន រង ជាតិ ថ្ងៃ នេះ ខ្ញុំ មាន សំណួរ មួយ ចំនួន បន្ថែម លើ សំណួរ ដែល អង្គ ជំរះ បាន សួរ លោក សាក់សី កន្លង មក ហើយ ហើយ សំណួរ ដំបូង របស់ ខ្ញុំ នឹង គឺ ពាក់ព័ន្ធ ទៅ នឹង កាល ពី ម្សិល មិញ លោក បាន មាន ប្រសាសន៍ អំពី នីយសារ របស់ លោក សល ភមនៈ ដែល បាន រត់ គេច ខ្លួន លោក រួច នោះ ខ្ញុំ ចង់ ឲ្យ លោក ជួយ បញ្ជាក់ ថា ដោយ សារ ថា លោក ឧស្សាហ៍ចេញចូលផ្ទះជួបជាមួយនឹងសោភឹមតើលោកអាចបញ្ជាក់បានទេថានៅក្បែរសោភឹមនោះមានកងការពារឬក៏នាសាចិត្តដឹកនឹងប្រហែលជាប្រមាណអ្នកដែរអរគុណនៅកងការពាររបស់សោភឹមគឺមាន 5 អ្នកបាទអរគុណឈ្មោះអីខ្លះលោកអាចជួយប្រាប់បានទេ Bài chmua lắng được play on a chant of pinere, mua chưa hay chmua nắng ung. Ta bay được play eye, yu chnam bay. Ta luk minh squall bara, manet chmua nong nim, nung chmua chain erite. Yu mãi at squall kê? Nong ni mai cheng ba man chi avai te alau lok ban min prasa tha lok skol chmuh eng ta lok skol kwat dol kamrat na lok aich chuay bjeak ban te chompuh chue ai chompuh eng nang ke tam yei otai che khmuoy dai ba yei otai che khmuoy nyom dai pon ve slap ta hai chưa nó còn sập rồi, à con.
អរគុណលោកដែលបានជួយរំភ្លឺម្សិលមិញលោកបានមានប្រសាសន៍នៅប្រហែលជាម៉ោង3:09នាទីលោកបានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងសោភឹមលោកបានប្រាប់គាត់ថាប៉ុលពតក៏បាត់ហើយប៉ុន្តែលោកសោភឹមនឹងអត់ជឿលោកទេគាត់ថាប្រហែលជាសុនសេនទេជាអ្នកធ្វើរដ្ឋប្រហារប៉ុលពតអញ្ចឹងដើម្បីបញ្ជាក់រឿងនឹងឲ្យបានច្បាស់ ខ្ញុំ សូម អានបន្ថែមនៅកិច្ចសម្ភារៈពីរដែលកិច្ចសម្ភារៈទី1គឺកិច្ចសម្ភារៈពាក់ព័ន្ធជាមួយនឹងលោកនងស៊ីមគឺជាមនុស្សដែលធ្វើនៅក្នុងកងការពាររបស់លោកសောភឹមដែរហើយលោកបានផ្ដល់នៅកិច្ចសម្ភារៈមួយជាមួយនឹងមជ្ឈមណ្ឌលឯកសារកម្ពុជាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2015 ហើយខ្ញុំសូមអានសំឡងនឹងត្រង់ទំព័រទី62ខ្ញុំសូមអានសំណួរចម្លើយគឺលោកឈ្មោះដានីនឹងគាត់បានសួរទៅនឹងលោកនងអ៊ីមថាគាត់និយាយបើតាមលោកពូចាំគាត់និយាយថាម៉េចនងអ៊ីមបានឆ្លើយថាគាត់ថាអញអត់មានខុសអីទេទៅដល់កន្លែងគុលតែម្ដង Sorry, can we have a reference or did I miss it? ឯកសារហ្នឹងគឺជាឯកសារកិច្ចសម្ភាររបស់ DC Camp ដែលចុះថ្ងៃទីរវាងលោកនងស៊ីមនិងមន្ត្រី DC Camp ដែលចុះថ្ងៃទី9ខែកញ្ញាឆ្នាំ2015ឯកសារហ្នឹងអត់មានជាភាសាអង់គ្លេសទេ មានជាភាសាខ្មែរហើយឯកសារហ្នឹងត្រូវបានលេខ E3 number please អត់មាន3 number ទេឯកសារនេះលេខ E3មានទេលោកឯកសារនេះអត់មាន E3ទេប៉ុន្តែឯកសារនេះត្រូវបានអង្គជំនុំជម្រះបានផ្ញើជូនភាគីម្ដងហើយជូនដំណឹងថានឹងប្រើប្រាស់នៅក្នុងអង្គសាវនាការ ខ្ញុំសូមកែតម្រូវសារការិយាបត្រខ្ញុំសូមកែតម្រូវឯកសារមានអឺ3លឺ1074 1074 លេខឯកសារហើយតែលោកអាចសួរសំណួរផ្សេងទេសួរសំណួរលោកសួរសំណួរខាងផ្សេងទៀតទៅហើយទុកសំណួរនេះក្រោយទៀតអរគុណលោកប្រធានអញ្ចឹងខ្ញុំសូមចូលដល់ប្រធានបទ មួយទៀតសិនតើហើយខ្ញុំនឹងវិលមកទៀតបាត់នេះផ្សេងទៀតក្រោយទៀតបើសិនតែខ្ញុំមានពេលទៀតបាត់មួយទៀតគឺពាក់ព័ន្ធជាមួយនឹងសង្គ្រាមនៅឆ្នាំចុងឆ្នាំ70នឹងខ្ញុំចង់ឲ្យលោកជួយបញ្ជាក់បន្តិចថាតើលោកត្រូវនៅពេលដែលគេបញ្ជូនលោកទៅសមរភូមិមុខក្នុងឆ្នាំ70នឹងតើលោកបញ្ជាក់ ពេលវេលាបានច្បាស់មើលថាតើនៅថ្ងៃណាពិតប្រាកដហើយពេលទៅដល់ភ្លៀមហ្នឹងគឺគេឲ្យលោកធ្វើសង្គ្រាមភ្លៀមឬក៏មានការត្រៀមរៀបចំដែរអរគុណពួកខ្ញុំបាននិយាយកន្លងមករឿងនិយាយរួចហើយពួកខ្ញុំទៅសមរភូមិរឿងថ្ងៃខែយើងអាចបានដឹងវាភ្លេចហើយវាយូរហើយបាទ ប៉ុន្តែយើងទៅក្នុងនាមសុខាភិបាលបាទគេទៅក្នុងនាមសុខាភិបាលចង់ចាត់7ហ្នឹងបាទតើកន្លងពេលហ្នឹងលោកទៅដល់មានការវាយប្រយុទ្ធជាមួយនឹងកងទ័ពវៀតណាមភ្លាមឬក៏ខាងកងពលលេខ4របស់លោកហ្នឹងមានពេលវេលាសម្រាប់ការត្រៀមមុននឹងធ្វើការវាយប្រហារហ្នឹងបើមានតើការត្រៀមរយៈពេលប្រហែលប៉ុន្មានដែរ អរគុណពួកតើនឹងរយៈពេលប្រមាណម៉ោងយាដឹងបើកាត់តាប៉ុន្តែទៅនៅទៅពេលយប់
ពេលប្រមាណមកក៏យើងមិនដឹងដែរឬមិនបានគាត់ថាទុកទេក្នុងសំអរគុណលោកសរសៃបើតាមកិច្ចសម្ភារបស់លោកជាមួយនឹងគឺក្នុងឯកសារ E3/164គឺត្រង់សំណួរចម្លើយទី9លោកបានឆ្លើយថានៅសំណួរគេសួរថាតើការត្រៀមរៀបចំនៅក្នុងភូមិភាគអូពីមានរយៈពេលប្រមាណមុននឹង ពេលវាយវៀតណាមដំបូងក្នុងឆ្នាំ74ចម្លើយលោកឆ្លើយថាយើងត្រៀមរៀបចំប្រហែល1ខែមុនចាប់ផ្ដើមតើលោកមានបទកម្មយ៉ាងម៉េចចំពោះចម្លើយលោកនៅពេលនោះអរគុណជាមួយចម្លើយនេះគឺប្រជុំក្នុងកងវិរៈសនាធំពួកខ្ញុំដឹងតាមកងវិរៈសនាធំហើយជាមួយខែបាទ គេលើកគោលការណ៍ប្រមាណខែដើម្បីឲ្យសើបការចុះពិនិត្យមើលតាមព្រំដែនក្នុងផែនការហ្នឹងរបស់កងរដ្ឋសាធិធម្មទេដែលប្រជុំហ្នឹងបាទ156ហ្នឹងបាទអរគុណលោកអាចជួយបញ្ជាក់បានទេថាក្នុងអ្នកដែលបញ្ជូនលោកទៅធ្វើតបនៅសមរភូមិមុខហ្នឹងនៅកងពល 156ហ្នឹងតើគាត់ជានរណាហើយនៅក្នុងអង្គភាពហ្នឹងរបស់លោកប៉ែតហ្នឹងតើមានគ្នាប្រមាណអ្នកដែរ អរគុណចុះពេទ្យដែលបញ្ជូនខ្ញុំទៅសមរភូមិមុខហ្នឹងទៅនាមជា8ហ្នឹងគឺប្រធានកងវិរៈសាធិធម្មរយ156ហ្នឹងឯងបាទហើយមានគ្នា6នាក់បាទប៉ែនមានគ្នា6នាក់ពួកយើងនៅខ្សែទីខាងក្រោយបាទយើងមិនចូលប្រយុទ្ធទេពួកយើងនាមជា8បាទអរគុណ ក្នុងការត្រៀមលក្ខណៈរបស់លោកនឹងតើអង្គភាពលោកនឹងត្រូវបានមានការរៀបចំបរិខាឆ្នាំពេទ្យឬក៏សម្ភារៈអីគ្រប់គ្រាន់ដែរទេក្នុងឲ្យត្រៀមក្នុងការធ្វើសង្គ្រាមពេលហ្នឹងលោកអាចបញ្ជាក់បានទេអរគុណផ្នែកសុខាភិបាលកណ្ដាលចុះធ្វើសមរភូមិគឺត្រៀមទាំងអស់សម្ភារៈប្រើប្រាស់បាទ បំរើក្នុងសមរភូមិនឹងគឺគេមកឲ្យខ្វះទេបាទអរគុណអញ្ចឹងតើក្នុងកំឡុងពេលមុនពេលដែលបើកការប្រយុទ្ធនឹងតើមានមេដឹកនាំមជ្ឈិមឬក៏មេដឹកនាំភូមិភាគដែលណាទៅធ្វើទស្សនកិច្ចខ្សែត្រៀមជួរមុខនឹងដែរទេអរគុណ មុននឹងការប្រយុទ្ធប្រយុទ្ធនៅសមរភូមិនោះនៅបុកព្រួញខ្ញុំអត់មានទេបាទអត់មានមជ្ឈិមអត់មានអីទេគឺប្រធានអង្គភាពជាអ្នកគ្រប់គ្រងនឹងមករដ្ឋាភិបាលនឹងអរគុណតើលោកអាចបញ្ជាក់បានទេថាហេតុអ្វីបានជាគេជ្រើសរើសយកវិរៈសាធិធម្ម លេខ157 របស់វៀតណាមហ្នឹងលោកដឹងពីមូលហេតុទេអរគុណចំពោះអាចចំពោះអង្គភាពកងវិរៈ 156 មិនមែន 57 ទេបាទ 56 ពើ 156 ឈរចំមុខព្រួយហ្នឹងមុខព្រួយ 127 ហ្នឹង អញ្ចឹងកងពល4វាចែកគ្នាជាជា3វិរៈសនាធម្មវិរៈសនាធម្ម157ឈរនៅមីមាត់155ឈរនៅស្អំពុករបស់តកុកហើយខ្ញុំ157ហ្នឹងឈរចំផ្លូវលេខ27ហ្នឹងបាទខ្ញុំនឹកញូហ្នឹងអញ្ចឹងគឺទទួលមកព្រួយហ្នឹងអរគុណអរគុណលោកសាក់សី ខ្ញុំសួរសំណួរមួយទៀតពាក់ព័ន្ធនឹងបញ្ហានឹងដែរតើមុនការវាយបទីលេខ27នឹងគោលដៅនានានឹងតើមានការសិក្សាទេថាតើប្រៀបធៀបកម្លាំងតបរបស់វៀតណាមសម្ភារៈសឹកហើយនឹងមធ្យោបាយនានាហើយនឹងកម្លាំងប្រយុទ្ធនឹងតើមានការវាយតម្លៃថាកងពល 4នឹង
nâng ai dọc chi chùm nha lư ở Việt Nam bán này tế. À con. Lấy chụp bước mà rơi hà bổ mùi, mục lươi mà rơi hà bổ mùi. Cả nam môn nâng thua ấy cứ, ông cập hiếp mà rơi hà bổ mùi nó cứ sớp cai cho ta. À, cho ta bị nất chạy xa đây. Ta priệp thiệp là tập hòn dạng mạch ấy mấy cái chốc. Cô xa mò rộp phùm, cô xa mò rộp phùm nà cứ có khi thua anh chăng đại. Mà áo quân. Anh chăng khăn ông ca vì cô đại úp xe xe đại lúc bàn riệp rộp cả vì môn hai nâng rùm tiền một tiền phải một phần phóng ta vừa đại xa thông lê mà rồi hai vì môi bà lúc nâng phải cầm năng tọp bà mán hai miên bột chút phòn ấy khá đại nông ca còn trò cả vài bà bình nâng. À con. Chúng phụ mà ra hạ bộ môi ở miền chiêng bộ phân á. Vẫn là cầm lăng kia mà đai pra tăng ớt thế, cầm lăng dư thế. Cái pra môi chấm nay tối nà môi tôi cầm lăng phạp đồ. À vụt dư tập phân thun thuốc miền tâm là tập bát đầy ca. Mà nâng tạ thun thuốc miền bà nặng. À con. Chúng nó không cao vì bà hà bật tì mà phây bằng phần nâng lúc bàn miền bà xa tha bà miền xa mấy lúc bàn miền bà xa tha cổng bà lúc vay bàn bạch xa tìm bà hà chỉ chuyên bẹ cả đà lò. Hay tại đời xa tha miền ăn rá cúm ạ bì rốt cọc nâng dân hoa Việt Nam tư bàn cổng lúc bàn ách vay bà tò tiết bán hay xa mấy chất đỏ thòi. Ai chăm chong ai lúc bà chạy ăn tích mớ thả bà lúc chìa bẹt nâng ạ. Ta lúc ấy các đạp bàn tế tù lệch nẹ rộp bù nâng nẹ sạp nông ta lúc ấy các đạp bàn này tế hay ta miên mê đặc nôm na mùi nâng nông vừa đẹp xa thông bà lúc ta rộng rộp bù đại tế. Chúng chùm riêng chùn chạy. À bộ cả lòng bao vừa phê cho hai yêu bê rừng rộp bù rừng sạp nâng tay tầm miên. Bài ca rê ca bộ sở rộng chia phải trăm tháng hai chẳng. Quan tác trong niêm cả nạp bình dìa ca nó cứ tới lúc buông mà nè. Mà mùa chương để cái bánh tới đầm trúng đó. Hay miền Việt Nam cái miền Antara cũng tăng bị ruột cao, tăng bị dồn hò hò bị lời. Mà tới lúc buông bình dìa ca mùa chương, bà hào con. Ta chưa nâng có chìa mê bình chìa ca thông rõ con phôn mỗi hạp, à vẻ xa thông rõ hạp mũi, rứ có mê bình chìa ca thân ạ đá đáy lục ạch bạp bàn tế. À con, chưa nâng chìa bật thiết dư thiê con vẻ xa thông rõ hạp mũi. À con. Cái bê đài chưa nâng rõ rõ bố nâng, ta có rõ bố ngôn tế hai kì vị chung có tập chìa bàn lần ạ đáy lục ạch bạp bàn tế. À con, bây giờ chúng tôi chuyên cả nạp chia ca rong rồi buôn nắng, khi bị chun tập chia ba là bò pi nó, về bò pi bọc cùng phía nó, và à con, ta lúc ấy bên chia bán tế cày bị quạt từ bù hai ta nên là cái là càng càng như chúng tôi quát nông ca vay từ bắt tiền phải một phần. À con, vô khả nông vậy đó, xa nà thông, đi mùi cứ miền buôn nè, bình chìa ca miền buôn nè. Chẳng ọt mùi bay nè, lăng tự chung nụ bàn, mà cứ miền buôn nè. À con. À con, lục xạ xáy, hãy lấy cho đo xung nụ mùi tiết nập bê đại lúc miền vật xa tha, trong bó lúc đại xa vậy, vì mình bái tự đọ mọc tạm phụng đại anh Vinh. Ta lúc ai riêng rộp bán tế thân ở phía đại lạc trong bó lúc mà nơi phụng đáy nâng ạ. Ta thân phía bó lúc, công tọt bó lúc nâng. Nơi phụng đáy nâng còn tại ca tục tốt là ai con tọt Việt Nam rồi châu một mốc rứ có miên cả cô đai quay từ một thèm tiết. À con.
ចំពោះកងទ័ពរះ 6ដែលបានដកមកក្រោយនេះគាត់តែមានវិធានការទប់ទល់ប៉ុណ្ណឹងឯងបាទដើម្បីឲ្យកុំឲ្យបង្កើតចូលមកក្នុងទីបាទតើលោកអាចបញ្ជាក់បានទេអំពីយុទ្ធវិធីដែលកងទ័ពរបស់លោកប្រើប្រាស់ក្នុងការទប់ទល់កុំឲ្យវៀតណាមកងទ័ពវៀតណាមរលចូលមកក្នុងទឹកដីកម្ពុជាហ្នឹងគឺលោកប្រើយុទ្ធសាស្ត្រអីលោកអាចអធិប្បាយទេ អរគុណចំពោះបញ្ហាយុទ្ធសាស្ត្រយុទ្ធវិធីយុទ្ធសាស្ត្រគឺរៀនដូចគ្នាទាំងអស់រៀនដូចគ្នាប៉ុនយុទ្ធវិធីគឺកកលល្បិចរបស់មជ្ឈការមួយមួយអានេះវាដូចគ្នាទេយុទ្ធវិធីវាខុសគ្នាបាទអញ្ចឹងមេតបមួយមួយត្រូវមានយុទ្ធវិធី ឯយុទ្ធសាស្ត្រនេះសាលារៀនតែមួយណាណាក៏ដូចណាណាដែរប៉ុនយុទ្ធធានការប្រយុទ្ធជាក់ស្ដែងនៅសមរភូមិបាទប្រយុទ្ធយ៉ាងម៉េចកុំឲ្យគ្រោះថ្នាក់ច្រើនបាទហើយយកជ័យជំនះសូមអរគុណអញ្ចឹងក្នុងការការពារខ្លួនរបស់ក្រុមលោកហ្នឹងតើកងព្រះស្នាធំ 166 លោកហ្នឹងមានប្រើប្រាស់មីនឬក៏ចម្រូងដើម្បីក្នុងការដាក់តាមផ្លូវដើម្បីទប់ទល់ការរលចូលរបស់កងទ័ពវៀតណាមដែរទេអរគុណពេលអង្គភាពខ្ញុំអត់មានប្រើប្រាស់មីនក៏អត់ប្រើចម្រូងក៏អត់ប្រើបាទអត់មានប្រើទេ អញ្ចឹងក្រោយពេលដែលលោកថាលោកបានទប់ទល់អស់មួយរយៈពេលនៅពំដែននឹងអញ្ចឹងនៅពេលដែលលោកថាវៀតណាមបានវាយដាច់វរៈសាធំលេខ155ហើយវល់វាយមកពីកៅខ្នងតបរបស់លោកទៀតតើពេលនឹងមានរឿងអ្វីកើតឡើងចំពោះវរៈសាធំ 166របស់លោក អរគុណពរឿងនេះសំណុំរឿងពីម្សិលខ្ញុំជម្រាបម្ដងហើយពួកខ្ញុំនៅជាប់នៅខ្សែទៀងខាងមុខទេបាទខ្សែទៀងខាងមុខប៉ុន្តែវៀតណាមដែលគេវាយដាច់វាយដាច់នៅកំពុកនៅបោះតកុកមក150 155ចឹងគេបោះតាមព្រៃជាតិលីប7មកមកពាត់ពីកៅខ្នងអង្គភាពខ្ញុំបាទដល់ពាត់អញ្ចឹង យើងក៏មិនដឹងដែរមិនដឹងថាបុកដាច់ពីកើតមកពីក្នុងបោះតកុកដែរដល់ឃើញរត់កោកវាបាញ់ទៅកោកខ្នងបានយើងដឹងថាអូមានដាច់មកពួយណាមួយហើយអញ្ចឹងយើងមកពួយយើងក៏ដកថយបាទដកថយមកលិចវិញមកតាមក្បាលតម្រៃតាមទូសកែទូអីដើម្បីមកទុកមកទុកខាងមុខវៀតណាមវិញអញ្ចឹងប៉ុណ្ណឹងអរគុណ ចុះឲ្យលោកជួយបញ្ជាក់ថាក្នុងការវាយវៀតណាមនៅខែធ្នូឆ្នាំ1977ហ្នឹងតើកងទ័ពភូមិភាគបូព៌ាហ្នឹងបញ្ជូនទៅព្រំដែនទាំងអស់ឬក៏មានរក្សាទុកក្រុមណាមួយនៅខាងក្នុងដើម្បីទប់ទល់ក្នុងករណីដែលវាយមិនឈ្នះវៀតណាមរលចូលវិញយកទ័ពនោះដើម្បីទប់ទល់ដែរទេឬក៏ដាក់នៅព្រំដែនទាំងអស់តែម្ដង អរគុណ ពេលដែលចាប់ដើមបើយុទ្ធនាការពេលនោះគឺកងទ័ពបញ្ជូនទៅទាំងអស់អត់មានទុកក្នុងបាទអត់មានទេបាទអរគុណបាទអរគុណលោកសកស័យអញ្ចឹងលោកបានមានប្រសាសន៍ថាកងទ័ពវៀតណាមបានរុលចូលមកក្នុងរហូតដល់ភូមិខ្នាប្រហែលជា 20 គីឡូម៉ែត្រចូលដល់ភូមិខ្នាភូមិសន្លប់ស្រុកបងភូមិខេត្តកំពង់ចាម តើនៅពេលដែលវៀតណាមរុលចូលមកហ្នឹងតើមានកងទ័ពខ្មែរក្រហមទប់ទល់ជាមួយកងទ័ពវៀតណាមនោះទេបើមានតើការទប់ទល់នឹងយ៉ាងម៉េចដែរអរគុណពេលវៀតណាមបុកចូលនេះបុកដាច់ទាំងអស់នឹងអត់មានកងទ័ពណាទប់ទល់ទេ តាមផ្លូវជាតិលេខ7ចឹងបាន 156 154ដកមកក្រោយដើម្បីទប់ស្កាត់
khăng mục Việt Nam thiệt bà mà tụt cái khăng mục và bên nó bốc đại cho hơi bốc đại sai tiền của nó hai khăng nhóm đo mình toan bà bốc đại mà hai trắng dương miền đo khăng cày màu đo và to mà bạn như tụt cái khăng mục quen nằm bay cùng ở Việt Nam rồi bà ở quên ta nông ca rồi cho bà con to Việt Nam nó lục chạm bàn tê tha ta con to Việt Nam nó miền chấm nuôn trả ơn đại tế bà thiệp chỉ mùi nâng con tốp phung biệt bộ phía nâng hay nâng phía nâng ta Việt Nam pra sắp phía vụt ấy khá hay nâng cầm làng con trò ấy khá nâng ca châu lục lùi nâng phía nâng. À quân nâng phía Việt Nam bọc châu này cứ Việt Nam pra rốt cả pra vụt thôn thôn tùm nơ130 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 130
អរគុណពេលនោះមិនមែនតែកងទ័ពមរហាប្រមួយទេកងទ័ពតំបន់គ្រប់តំបន់ក៏មកចូលរួមដើម្បីទប់ស្កាត់ដែរអញ្ចឹងវៀតណាមអត់មានបុកចូលទៀតទេបាទអត់មានចូលទៀតទេវៀតណាមគឺនៅប៉ុណ្ណឹងហើយនឹងថយក្រោយទៅវិញអរគុណតាមដែលលោកសង្កេតនៅពេលហ្នឹងតើកម្លាំងកងទ័ពវៀតណាមហ្នឹង បើសិនជាកម្លាំងកងទ័ពវៀតណាមមានបំណងចង់រុលចូលមកមុខទៀតនោះតើកងទ័ពកម្ពុជាប្រជាធិបតេយ្យពេលហ្នឹងអាចមានលទ្ធភាពទប់ទល់ដែរទេអរគុណពេលនោះសភាពការកើតឡើងអញ្ចឹងឧទាហរណ៍បើវៀតណាមបុករុលចូលមកមុខទៀតកងទ័ពប្រជាធិបតេយ្យអាចមាន មានលទ្ធភាពនោះអាកងពលដែលគេប្រឈមទុកសម្រាប់ទប់ស្កាត់វាមានពីរកងពលទៀតបាទមានពីរកងពលទៀតអញ្ចឹងដែលបុកចូលហើយណាអាពួកពីរកងពលហ្នឹងណាពេលនោះវាដើរមកកាត់យុបហ្មងតាមភូមិតាអាមនេះកាត់ព្រៃមកដើម្បីមកស្ទាក់កាត់ផ្លូវពីរកងពលកងពលពីរកងពលទី 2 អញ្ចឹងវៀតណាមគេដកអស់បាទគេដឹងសភាពការងារគេដកអស់ពាក់នៅអញ្ចឹងតាមអ្វីដែលលោកអះអាងហ្នឹងវៀតណាមដកពេលហ្នឹងដោយសារថាកងទ័ពកម្ពុជាជាតៃមានកម្លាំងខ្លាំងហើយអាចវាយបណ្ដេញកងទ័ពវៀតណាមចេញពីតំបន់ដែលគេចូលមកកាន់កាប់ហ្នឹងឬក៏កងទ័ពវៀតណាមគេដកទៅដោយស្ងាត់ស្ងាត់ដោយខ្លួនឯង អរគុណរឿងនេះកងពលលេខ1និងកងពលលេខ2ហ្នឹងគឺចូលមកហើយគេដើរទៅគាត់យប់មកយប់យប់តផ្លឹងមកដើម្បីទប់ស្កាត់ផ្លូវតែវៀតណាមគេដឹងសភាពការហ្នឹងគេដកដោយខ្លួនឯងគេដកចេញកុំឲ្យមានបញ្ហាបាទវៀតណាមគេដកដោយខ្លួនឯងក្រោយវៀតណាមដកហ្នឹង ទៅវិញតើកងពលលេខ4របស់លោកនឹងមានធ្វើការបូកសរុបទេថាតើមានការខូចខាតកម្លាំងប្រមាណហើយនឹងសម្ភារៈបរិការប្រយុទ្ធប្រមាណដែរមានបូកសរុបទេអរគុណលោកចាក់លោកសួរខ្ញុំចំពោះកងពលឬកងពលខ្ញុំអត់ដឹងទេប៉ុន្តែគេត្រូវតែមានការបូកសរុបហើយនៅតាមអង្គភាពនីមួយៗត្រូវតែបូក ការខូចខាតប្រមាណសម្ភារៈប្រមាណអាយុជីវិតមនុស្សប្រមាណរបួសប្រមាណគេបូកសរុបខ្ញុំអត់បានដឹងបាទអរគុណជប់ពេលហ្នឹងក្រោយវៀតណាមដកទៅវិញហ្នឹងតើសោភឹមមានបានទៅពិនិត្យកម្លាំងកងទ័ពស្មរភូមិមុខដែរទេ អរគុណ
ប្រធានភូមិភាគគេមិនដែលចុះសមរភូមិបាទគេចាំបញ្ជាឲ្យកងពលទៅចុះហើយកងពលក៏មិនចុះដែរគឺប្រធានកងវិរៈសាធំនេះចុះបាទគឺទទួលបន្តគ្នាហើយថាភូមិភាគគេមិនដែលចុះសមរសូមអរគុណ លោកប្រធានដោយសារថាពេលវេលាវាជិតអស់ហើយហើយខ្ញុំគិតថាខ្ញុំគួរតែពិនិត្យលេខ EON បានច្រើនម្ដងទៀតអញ្ចឹងខ្ញុំសូមចប់ពេលហ្នឹងហើយសូមទុកសំណួរហ្នឹងសួរពេលរសៀលតើសូមការអនុញ្ញាតពីលោកប្រធាន បានមែនអីទេ You have the ERN number. Council Coppe has mentioned it to you, if this is the same document. លោកសាជាក្រុមខ្ញុំមានឯកសារនឹងហើយប៉ុន្តែខ្ញុំចង់ទីទៀងផ្ទាត់លេខ ERN នឹងចំណុចដែលខ្ញុំត្រូវដកស្រង់នឹងខ្លាញ់លោវាមានការខុសគ្នាអញ្ចឹងខ្ញុំសូមពេលវេលាបន្តិចដើម្បីព្រៀងកុំឲ្យក៏ពេលនេះខ្ញុំសួរទៅមានការភ័ន្តច្រឡំសូមសូមអធិស្ឋាន បាទអរគុណបាទឥឡូវនេះពេលសំរាប់ហើយត្រង់ហើយឲ្យមានប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៀតរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលការរំរោះដល់កន្លែងសម្រាប់នៅទូរងចាំមេត្រា 3ដល់សាក់សៃរូបនេះនៅក្នុងរងពេលជួបសម្រាប់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សៃមកកាន់កន្លែងផ្ដល់សាក់សៃកម្មក្នុងបន្ទប់សម្រាប់ការនេះវិញនៅវេលាម៉ោង 1កន្លះ
ខាងក្រោមសាធារណការនេះនឹងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសាធារណការនៅក្នុងបន្ទប់សាធារណការនេះវិញនៅរសៀលនេះបានមុនម៉ោង 1 កន្លះសម្រាប់ចុះ